នេះគឺជាឈ្មោះប្រែងឬសំពោចភ្នំឈ្មោះប្រែងឬសំពោចភ្នំជាប្រភេទសំពោចដែលមានមាឌធំជាងគេមានសម្បុរក្រមៅលីជាមួយពណ៌ត្នោតនៅខាងចុងនៃរោមរូបរាងដូចសត្វខ្លាឃ្មុំធំរោមវាវែងៗហើយក្រាស់វាអាចឡើងដើមឈើបានដោយប្រើកន្ទុយសម្រាប់តោងពីមែកមួយទៅមែកមួយរោមនៅខាងចុងត្រចៀកមានពណ៌សត្រចៀកមូលហើយនៅខាងចុងមានពណ៌សឈ្មោះប្រែងញីមានដោះ2គូឈ្មោះប្រែងឬសំពោចភ្នំចូលចិត្តរស់នៅតំបន់ព្រៃដែលមានដើមឈើខ្ពស់ខ្ពស់ជាសត្វរកចំណីនៅពេលយប់ដោយបំលាស់ទីយឺតៗនៅពេលថ្ងៃសត្វនេះដេកនៅតាមប្រហោងឈើដោយប្រើកន្ទុយរបស់វាហុំព័ទ្ធក្បាលចំណីរបស់វារួមមានផ្លែឈើនិងសត្វរស់នៅតាមដើមឈើដូចជាបក្សីអំបូកកេសត្វល្អិតបង្គួយមិនតែប៉ុណ្ណោះវាអាចមុជនិងហែលទឹកនៅតាមអូរក្នុងព្រៃដើម្បីចាប់ត្រីតាមមាត់ច្រាំងទៀតផងសត្វនេះបន្តពូជស្ទើរពេញមួយឆ្នាំសត្វមេអាចមានកូនចន្លោះពី1ទៅ3ក្បាលក្នុងមួយឆ្នាំហើយអាយុកាលរបស់វាប្រហែល18ឆ្នាំឈ្មោះប្រែងឬសំពោចភ្នំមានតិចតួចនៅព្រៃស្រោងក្នុងប្រទេសកម្ពុជាគេក៏បានរកឃើញអផងដែរនៅប្រទេសឥណ្ឌូនេស៊ីនៅលើកោះស៊ូម៉ាត្រាប្រទេសម៉ាឡេស៊ីនៅលើកោះចាវ៉ានិងកោះបនីអូប្រទេសថៃខាងជើងភូមានិងខាងកើតប្រទេសឥណ្ឌាឈ្មោះប្រែងឬសំពោចភ្នំស្ថិតក្នុងក្រុមប្រភេទមានដោយបង្គួរនិងត្រូវបានចុះបញ្ជីក្នុងសៀវភៅក្រហម IUCN ថាជាប្រភេទរងគ្រោះថ្នាក់តិចតួចប្រភេទនេះកំពុងរងគ្រោះពីការអត់ចាប់និងបបាញ់ដើម្បីធ្វើពាណិជ្ជកម្ម